តែត្រាំទៀតហើយអត់នៅអត់ស្ងៀមសោះកាលមុនឲ្យគេតម្កល់លុយ5000ទៅ15000ដុល្លារដើម្បីបានមកលេងសហរដ្ឋអាមេរិកឥឡូវនេះដល់100000ដុល្លារម្ដង100000ដុល្លារតើ100000ដុល្លារសំដៅលើអីបើយើងទៅតាមរបាយការណ៍ថ្មីថ្មីរបស់រដ្ឋបាលលោក Donald Trump កំពុងតែពិចារណាឲ្យតម្កល់លុយ100000ដុល្លារសម្រាប់អ្នកដែលសុំទិដ្ឋាការអន្តោប្រវេសន៍មករស់នៅសហរដ្ឋអាមេរិកទិដ្ឋាការអន្តោប្រវេសន៍សំដៅលើ Green Card Green Card ហ្នឹងគឺជាកាតសម្រាប់រស់នៅអចិន្ត្រៃយ៍100000ដុល្លារបងប្អូនអើយទៅបាបអ្នកដែលសុំទិដ្ឋាការដល់សំណួរសួរថាតើអ្នកណាខ្លះប៉ះពាល់ដល់ការអនុវត្តច្បាប់ថ្មីហ្នឹងសំណើនេះនឹងអនុវត្តចំពោះតែអ្នកសុំទិដ្ឋាការអន្តោប្រវេសន៍មករស់នៅសហរដ្ឋអាមេរិកឬក៏ហៅកាត់ថា Green Card ហ្នឹងហើយមិនទាន់បញ្ជាក់ច្បាស់ថាប្រទេសណាខ្លះទេកម្ពុជាយើងប្រហែលជាបំផុតអីមើលទៅអ្នកសុំ Green Card ព្រោះកាលហ្នឹង5000ទៅ10000ដុល្លារ15000ដុល្លារមកលេងហ្នឹងក៏ចូលកម្ពុជាដែរឥឡូវនេះសំណើច្បាប់ថ្មីទៀតណាសំណើនេះគេនឹងអនុវត្តទៅលើប្រទេសឬក៏មនុស្សមួយក្រុមសិនឬក៏គេហៅកាត់ឈ្មោះថា pilot program សំណួរសួរថាហេតុអីបានជារដ្ឋបាលលោក Donald Trump ចាប់ផ្ដើមដាក់សំណើនេះទៅខាងក្រសួងអន្តោប្រវេសន៍គេឆ្លើយមកវិញថាគោលបំណងគឺដើម្បីធានាថាជនអន្តោប្រវេសន៍អាចគ្រប់គ្រងខ្លួនឯងផ្នែកហិរញ្ញវត្ថុបាន និងកាត់បន្ថយការពឹងផ្អែកលើសេវាសាធារណៈខ្លាចអ្នកដែលមកពីប្រទេសផ្សេងសុំសិទ្ធិរស់នៅនៅសហរដ្ឋអាមេរិកហើយអត់ធ្វើការធ្វើអីយើងគិតតែសុំលុយរដ្ឋចឹងណាហើយក្រសួងការបរទេសបាននិយាយថាមន្ត្រីកំពុងតែពិនិត្យអំណាចផ្លូវច្បាប់ដែលមានស្រាប់ដើម្បីអាចតម្រូវឲ្យអ្នកដាក់ពាក្យតម្កល់លុយដើម្បីធានាសំណួរសួរថាតើប្រាក់ធានានេះនឹងដំណើរការដូចម្តេចខ្លះសម្រាប់ការពិភាក្សាបច្ចុប្បន្នផ្ដោតទៅលើប្រាក់ធានារហូតដល់100000ដុល្លារប៉ុន្តែប្រាក់តម្កល់នោះអាចខុសៗគ្នាទៅតាមប្រទេសឬក៏ទៅតាមមនុស្សហើយចំណុចនេះសំខាន់លុយ50000ដុល្លារដាក់តម្កល់ហ្នឹងគេឲ្យមកវិញប៉ុន្តែឲ្យនៅពេលដែលអ្នកដែលមករស់នៅសហរដ្ឋអាមេរិកស្របច្បាប់តាមអន្តោប្រវេសន៍ហ្នឹងចូលសញ្ជាតិអាមេរិកដើម្បីចូលសញ្ជាតិបានត្រូវតែមករស់នៅសហរដ្ឋអាមេរិកយ៉ាងតិច5ឆ្នាំតម្រាំតែបានចូលសញ្ជាតិ6ឆ្នាំ6ឆ្នាំក្រោយបានសញ្ជាតិបានឲ្យលុយ50000ហ្នឹងមកវិញចាឥឡូវយើងគិតមើលបើសិនជាយើងអ្នកស្រុកខ្មែរយើងចុះគាត់ធានាឪពុកម្ដាយមករស់នៅសហរដ្ឋអាមេរិក Green Card 10ឆ្នាំយើងដឹងស្រាប់អីមនុស្សចាស់ចាស់ជួនកាលគាត់ពិបាកខ្ញុំអត់មើលងាយអ្នកដែលគាត់ចេះភាសាអង់គ្លេសទេប៉ុន្តែចាស់ចាស់ដែលគាត់មកគាត់ពិបាករៀនភាសាអង់គ្លេសណាដើម្បីបានចូលសញ្ជាតិសហរដ្ឋអាមេរិកគេត្រូវការធ្វើតេស្តភាសាអង់គ្លេសទាំងពីសរសេរនិយាយហើយនឹងឆ្លើយសំណួរហើយបើគាត់ចាស់ចាស់អត់ចេះភាសាអង់គ្លេសតើគាត់ទៅធ្វើយ៉ាងម៉េចដើម្បីបានសញ្ជាតិហើយបើគាត់អត់បានសញ្ជាតិអញ្ចឹងអាលុយតែគាត់ដាក់តម្កល់ហ្នឹងមិនអត់បានមកវិញចុះឥឡូវឪពុកមួយ100000ម្ដាយមួយ100000ពីរនាក់200,000តើគាត់បានលុយពីណា200,000ទៅធានាឪពុកម្ដាយគាត់តម្កល់លុយដើម្បីធានាឪពុកម្ដាយគាត់បានហើយលុយដែលដាក់ធានាហ្នឹងបើឪពុកម្ដាយមិនបានចូលសញ្ជាតិអញ្ចឹងមិនបាត់អាលុយ200,000ហ្នឹងដុល្លារហើយ200,000ដុល្លារហ្នឹងហើយមកសំណួរសំខាន់តើសំណើនេះចូលជាធរមានឬនៅសំណើនេះមិនទាន់ចូលជាធរមានទេរហូតមកដល់ពេលនេះវាគ្រាន់តែជាសំណើកំពុងស្ថិតនៅក្រោមការពិភាក្សាមិនទាន់ជាច្បាប់ឬបទបញ្ញត្តិដែលបានអនុវត្តជាផ្លូវការនោះទេហើយសំណើនេះដែរត្រូវបានទទួលការរិះគន់យ៉ាងច្រើនពីសំណាក់អ្នកគាំទ្រសិទ្ធិជនអន្តោប្រវេសន៍ហើយនិងមេធាវីហើយក៏មានអ្នកគាំទ្រនៅច្បាប់នឹងដែរថាច្បាប់នេះគួរតែមានដើម្បីគ្រប់គ្រងអន្តោប្រវេសន៍ហើយនឹងការពឹងផ្អែកទាំងស្រុងទៅលើសេវាសាធារណៈរបស់សហរដ្ឋអាមេរិកខ្ញុំឃើញព័ត៌មានខ្លះៗតាក់ទងជាមួយនឹងអាលុយ100000ហ្នឹងប៉ុន្តែគេនិយាយអំពី Golden Card វិញអាកាតទិញសិទ្ធិរស់នៅសហរដ្ឋអាមេរិកចឹងអត់មានទេលុយ100000ដែលគេស្នើថ្មីនេះមិនមែនតាក់ទងជាមួយនឹង Golden Card ឬក៏កាតដែលមករស់ទិញសិទ្ធិរស់នៅសហរដ្ឋអាមេរិកទេគឺតាក់ទងទៅនឹងការលុយតម្កល់ដើម្បីធានាជនអន្តោប្រវេសន៍មករស់នៅអាមេរិកស្របច្បាប់ឬក៏ហៅកាត់ថា Green Card បាទអរគុណខ្ញុំមានតែប៉ុណ្ណឹងទេសម្រាប់ថ្ងៃនេះបើមានសំណួរបន្ថែមអាចដាក់នៅក្នុង comment បានហើយបើវីដេអូនេះមានប្រយោជន៍សូមជួយ like និង share សម្រាប់ឲ្យអ្នកដទៃបានដំណឹងនេះផងបាទសូមអរគុណ។